តាបងទាំងគ្នាឥឡូវមមីគឺហាវឥឡូវនាំនាំទួយមួយទៅកាច់ពតអ្នកក្រៅទាំងគ្នាបាទឥឡូវយើងដល់ថាពតមានច្រើនប៉ុណ្ណាយើងទៅទាំងគ្នាលើកតាអូអឺលឹមដល់លឹមប្រយប្រយរត់រយមកកាច់ពតសិនមកញុកអើយហាមបែរផ្លែជើជ័យជិតតែក្រក់មែនហាមបែរផ្លែឈើចឹងមកអ៊ូសាហាអើយនិយាយមែនចុះមមីទៅកាច់ពូនហ្នឹងគាត់មកយើងហើយគិតមិនឥឡូវនេះស្រ័យញញមកនេះហើយតលងតម៉ៃរបស់តលងចតបានទេបានតលងពោមកអូយចិត្តក្រៃអត់អត់មានកាច់ទៅស្លោចិត្តក្រៃមានតែមកកាច់ខាច់ទៅនោះខ្ញុំកាច់ដែរចេះកាច់យកកាច់យកមិញស្នូលទៅមើលទៅអត់ស្នូលម៉ែក៏មិនដែរតែអត់អត់មានមានតែម៉ែអត់តោះដាក់គ្រាប់ហីម៉ាមីមានស្នូលនេះហើយគឺជាទូចមួយណែអូសាច់មានតាអឺយើងចំហើយញ៉ាំតែតែតែអូមកកាច់ពោតញូទៅមកជ្រួយមួយអូនមកកាច់ពោតញូទៅមកជ្រួយមួយអាមកជ្រួយមួយអាមកដាច់លឿនញ៉ាំបងឡងពីកាជេដាំងកូនមកងាយឲ្យនៅឆៃគ្នានោះចាយនៅតាមៅទៅឆៃមកមកតាមៅនៅតុននេះហ៎អាម៉ោង11គឺមមីជិះនាំកូនចៅដើរបេះផ្លែឈើកាច់ពូតស្រុកនេះគឺចម្លែកជាងគេស្រុកនេះចាគេបេះផ្លែអត់មានបលួយទេណាមានសុំអនុញ្ញាតទេមកដកកាច់យកកាច់យកទៅមកទៅដូចបងវត្តតែថាបើមិនអាញ់ចុះពូតនឹងកន្លែងណាគេដាក់ឈ្មោះថាបើស្រីខ្ញុំបងបេះពូតវិញខឹងគេខឹងគេយកម៉ូតូទៅដាក់ចិត្តឡានសិថៃហើយយកកៅអៅយកឆ្លាត់ថងខ្មៅហ៎យកអាប់គ្រឿងគេអាកន្លែងយកដាក់អស់ហើយយកគ្រឿងម៉ាមីយកសក់សេះម៉ាមីហ៎ចូលលក្ខណៈនាំបងប្អូនមកលួចមកនេះមិនបានមកលួចណាមកបេះស្របច្បាប់ហើយចុះហើយចុះហើយចុះយកសក់សេះគេហ៎ថារមមួយទឹកឯងលឺងឹតមិនដល់ស្រោផងក៏បានច្រែងក៏បានណាបងមកញ៉ងអូយម៉ាយឯងផ្កាចំបៃពូទឹកដាក់កោះយើងដាក់នាំទាហូបឯងមនុស្សហ្នឹងតែឃើញខ្លួនដាក់កៅអៅម៉ៃ100ទៅ100មនុស្សខ្លះហ៎យីមែនចាំទៅពេលពូស្អិនឯងដើរទៅទៅមនុស្សក៏ពឹងបានណាលើកណារ៉ាឃើញពូផ្អែមដាក់ចោលហើយបើចាំឲ្យគេយកមកខ្ញុំផងជិះអាចទៅចុកជើងហើយតែម៉ៅពូននេះតែម៉ៅមិនទៅឡើយតែម៉ៃទៅទៅអីស្រីខ្ញុំកាច់គ្នាឡើយមនុស្សស្រីខ្ញុំនឹងមានអីមិនជើងណាមនុស្សស្រីខ្ញុំនឹងមកមានអីមិនជើងណាស្អីក៏លួចដែរបាញ់ដេញយើងហាគាត់និយាយរកក៏អត់បានអីដែរបើថតគេចង់ផ្អែមអឺអឺអត់ច្រើនយីអីកាច់កាច់ចង្កលាខែកាច់មុននោះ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 អូយអាចឯងកាច់ចង្កលាខែអត់ឯងអូតាមមីនេះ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 អីមិនកាច់អើនេះនេះនេះឯងជួយកាច់មកអូទៅនិយាយរស់មនុស្សនេះមានអីមិនជឿច្រឡំនិយាយរស់ស្អីនិយាយរស់អូនេះនេះមុខខ្ញុំងាប់ហើយមមីអូយម្លាំងម្លាំងអូយអូយូយូយូអូយខាងខាងណាអូយយកទៅអុយច្រឡំលោកទៀវពេលយកទៅស្ងោឲ្យឆ្អិនបកចែបញ្ឆាប់ឆ្អិនវាកំខ្ញុំហូបទីពួតត្រូវហ่ะអូយហាវណាស់អូយបាញ់តាំងពីមានងារមកដូចការងារទៅហិលហ្មងតាំងងារទៅជុងលើ
មែនដែរមានជូតបោះបាន5000សោះបងពេលមកបានដល់ដើមអូយខ្ញុំមកតែពេលមកទៀតបានទេជួយបើអត់មានប្លុកមកនេះផាប្លុកមួយក៏អាចអូតើបងខ្ញុំចេះទេខ្ញុំដាក់ស្កោពោរងតែវាមានក្បាច់ដាក់ឃើញសាច់ពុបពុបចឹងទៅអឺមែនតាបើមានក្បាច់យកកាត់គូទៅយ៉ាងម៉េចក្បាច់មកណាគេយកតាំងតកាត់គូកាត់គូពោរណាដល់យើងក្បាច់ទីខ្ញុំកាត់ទៅមកទៅឈូលើដល់មកណាตึกมวยเอ้ยจะไหนตึกมวยแมนลบจะไหนตึกมวยแมนลบสระบ่โอนจ้องสํารอกกิโลนะกับไลค์กาแฟกาก้าววิตามิน3มุกตรึบ60ดอลลาร์แต่บ่นูอ้ายกมองแต่ตํานางใจๆบ้านញ៉ាំจราดปานาก็ทอดาถือตกให้สระกิโลទៀតជាពិសេសជួយស្បែកយើងស្អាតទៀតបងអូនចង់ឲ្យសុខភាពល្អមានពេលប្រានក៏ពេកណាកាហ្វេកាកៅវីតាមីនអាចកម្មងតែដំណាំចិត្តចិត្តឬឆាប់ទៅពេកកម្មងបានបាយបាយ